ខាងកំពង់ស្ពឺដូរ2ព្រមរដូរ2បាទចូលធ្នាក់បាទបញ្ញាប៉ាសេឲ្យទៅខូនឆ្វេងជាប់បាំងបាទសវេបានទៅវិញបាទប៉ាសេស្មស្ដាំមុតស្ដាំឲ្យជួបបាល់សវេបានទៅវិញបាទឥឡូវនេះប៉ាសេខូនឆ្វេងបាទខូនឆ្វេងវាយពីលើបាទខូនពេកដាក់ពីលើបាំង100បើព្រមមិនមិញនេះបាទឡើយបន្ទុកមួយបានមកខាងខូនឆ្វេងមួយទល់នឹង0បាល់លេខគ្រីមសវិមកបញ្ចូលធ្នាក់អានេះប៉ាសេឲ្យទៅក្រាញ់ក្រាញ់បោះផុតបាំងបាត់នេះចំប្រឡងកដាលបាទបាល់ដូរបានមកខាងខូនឆ្វេងព្រីមិតបាទវាយមកធូនធូនណាព្រីមិតនេះខាងពុកស្ពឺបាទលេខស្វីវាយចេញពីខាងកំពុងស្ពឺមកហើយបើចូលស្នាក់បាទខាងត្រៃត្រយឹងបាទសេខូនឆ្វេងហូនឆ្វេងបំតិចចូលស្វេអុយលឿនណាស់បាទពីប៉ាបាទនេះបោះជាប់បាំងបាត់ទៅហើយបាទប៉ាប៉ាក្មេកលឿនណាប៉ាប៉ាក្មេកបាទការប្រកួតគឺនៅផ្សារត្រៃត្រយឹងបាទផ្លូវជាតិលេខ4ខេត្តកំពុងស្ពឺគីឡូលេខ87ប្រហែលណាបាទមកចូលធ្នាក់បាទនេះប៉ាសេឲ្យទៅស្មុតស្ទឹមជាប់បង់នៅនឹងអូយណែនណាបាទណែនណាស់វាក្រុមឯងប្រិមិត្តបាទច្បាស់ក៏សូមអរគុណត្រង់ម្ចាស់អបធម្មនៃការ live ផ្ទាល់គឺ Juvin 247ជាវេបសាយកសិកម្មបងប្អូនគេនៅកម្ពុជានិងមានទំនុកចិត្តពួរបាទអតិថិជនថ្មីថែមជូន10ដុល្លារបង្វិលទឹកប្រាក់ជូនវិញប្រចាំខែ 10% និងមានឱកាសឆ្នះរយន្តម៉ាសដាសេរីថ្មីបាទហើយនឹងបងប្អូនចាក់បាល់បោកឈ្នះក៏ទទួលបានទឹកប្រាក់បន្ថែមពី20ដុល្លារទៅ50ដុល្លារផងដែរបងប្អូនដែលតំណាងទទួលបានតាមលេខទូរស័ព្ទនៅលើបណ្ដាក៏ដូចជាលេខ Telegram នៅលើ Telegram អរគុណដល់សពុខក្លិនឯកទេសក្នុងការកម្ចាត់តកែយ៉ាងមានប្រសិទ្ធភាពពូបាទបន្ទុកមកទេបន្ទុកបាទជាប់បាំងពីពីក្របហ្នឹងមិញបាទសេចមិនខាងខូនឆ្វេងឈ្នះឥឡូវនេះបាទខាងត្រៃតយើងមកសងសឹកទៅលើខូនឆ្វេងមកជួកញ្ញាំបាទនេះប៉ាសេឲ្យទៅស្មុតស្ទឹមខ្សែត្រង់បន្ទុកម៉ាណៃ30បាទបន្ទុក30ខាងខូនឆ្វេងបន្ទុក3បាទខាងត្រែងតែយើងបន្ទុក0បាទខូនស៊ីហើយបាទ3ហើយអរគុណច្រើនបាទបងអេនសុកឆៃបាទឥឡូវនេះត្រៀមសុវីមកហើយបាទសុកកាយណាបាទតាក់ព្លីបាល់ដូរបានមកខាងខូនឆ្វេងព្រមតោះជួយរួមសៀឡាបន្តក៏សូមមេដៃសូមមេដួងបាទសៀចូលទៅកាន់ Facebook ចូលទៅកាន់ក្រុមបងប្អូនគ្នាបាយទឹកហើយនៅបងលីហើយបងអរគុណច្រើនបាទសវីតឲ្យបញ្ចូលធ្នក់ឥឡូវនេះប៉ាសេឲ្យទៅស្មុតស្ដាំជាតេអានងបាទបន្ទុក4-0ព្រមិត្ត
បាទខូនឆ្វេងពិន្ទុ4ចំណែកខាងត្រែងតិយឹងពិន្ទុ0បាទទៅទៀតហើយប៉ាក់មេកបាទប៉ាក់មេកទៅទៀតហើយបាទតំណាដើមតោងប៉ាក់មេកចង់ទៅព្រៃទៀតបាទបាទខូនឆ្វេងស៊ីហើយតែមិនស្គាល់ប៉ាស្គាល់ទេបើស៊ីតិចហើយបាទឥឡូវយើងមកបន្តទៀតប្រិមិត្តបាទនេះខ្លួនរមោពុំទស្សនានេះបាទមុខនេះនិយាយមុខបាទខូនពេញទីប៉ាប៉ាទៅបំផងអើទៅបាទខូនពេញទីប៉ាប៉ាបាទអើយបាទអើទៅបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តទៀតបាទលេខទៀតមកទី2 100ចេញក្រៅបាទដូរបានមកខាងខូនស្វីបាទស្វីតាតាពលីបាល់ដូរប្រិមិត្តណាបាល់ដូរបាទដូវីតបាទដូវីតបងបាទចំណែកខាងនោះដូ2បាទដូ2ខាងខូនស្វីដូវីតបាទខាងខូនស្វីដូវីតបាទហើយបាទស្វីមកចូលត្រកខ្រាញ់បាទឥឡូវនេះប៉ាសេឲ្យតខូនស្វីអូនឆ្វេងបីបំបាច់បាំងឥឡូវនេះបាល់ដូរបាទមកខាងខូនស្វីបាទមដេចដូវីតចឹងដាវីតគេរៀនលេងបងក៏សុំលេងសិចទី2សងសឹកចឹងដូវីតបាទឥឡូវនេះស្វីទៅហើយមកជួក៏ញ៉ាំកន្លាញ់តិចប៉ាសេឲ្យទៅឆ្វេងរកវិញបីផុតបងអូយដាច់បាំងបាទចូលស្វីពីក្រាញ់ដែរតែមិនឡើងល្អទេមកក្រោយបាត់ហើយបាទឥឡូវយើងតាមដានទស្សនាបន្តកុំភ្លេចស៊ែរឡាម្នាក់មួយប្រិមិត្តណាសុំមេដាយសុំមេដងបាទសុំមេដាយសុំមេដងចុចឡើងចុចឡើងបងប្អូនគ្នាសម្រាប់ការប្រកួត3ទល់4រៀមស្វីមកហើយបាទមកហើយចេញត្រូវបាល់ដូរបានមកខាងខូនស្វីមិនដេចមិនដាក់យន្តអូយព្រះជាម្ចាស់ដាក់ខូនស្វីងបាទស៊ីមិនសិចអីដាក់យន្តទៀតបាទចូលក៏ញ៉ាំបាទនេះប៉ាស៊ីឲ្យទៅស្មុតឆ្វេងបោះផុតបាំងបាទបន្ទុ3នៅខាងខូនស្វីងបន្ទុ0នៅខាងត្រែងទៅយើងបងលីមានលក់ថ្នាំលូតកពួតមានបងមានបាទឆាតមក Telegram របស់ខ្ញុំបាទ0888662468បាទចឹងបងប្អូនប្រិយមិត្តណាបងប្អូនដែលចង់បានវីតាមីនពន្លូតកពួរបាទស្តង់ដារពីប្រទេសជប៉ុននោះកុំភ្លេចតាក់ទងមករកខ្ញុំបាទមីងលីបាទមាន0បាទលេខ Telegram 0888662468បាទ GHCHX បាទវីតាមីនពន្លូតកពួរស្តង់ដារពីប្រទេសជប៉ុនបាទអាចប្រើប្រាស់បានចាប់ពីអាយុ10ឆ្នាំរហូតដល់អាយុ35ឆ្នាំប្រិយមិត្តណាកុំភ្លេចតាក់ទងតាម Telegramបាទមកបញ្ចូលថ្នក់ឥឡូវនេះប៉ាស៊ីឲ្យខូនឆ្វេងខូនឆ្វេងបំបាច់បាំងបាត់ហើយបាទខ្ញុំផ្ដាសាយបងផ្ដាសាយបាទបងលីបានដួមួយបានផ្ដាសាយហើយបាត់ផ្ដាសាយបើនោះបាទមកពីអត់បានពឿបានផ្ដាសាយអញ្ចឹងមីលីស្រុកកណាត់នៅណាខ្ញុំហ៎ខ្ញុំនៅខាងត្បូងឃ្មុំបងបាទសវីទៅហើយបញ្ចូលក៏ញ៉ាំលោកប៉ាប៉ាស៊ីឲ្យទៅស្មុតស្ដឹងចេញក្រៅបាត់អត់ប៉ាដៃទេបន្ទុ40បាទកូនវិញ4 out of team 0បាទបាទអនចិត្តនេះអនចិត្តហើយបាទលោកប៉ាទៅព្រៃកូនវិញកូនវិញអើយបាទអត់ទេវាអស់វានេះមកជួសស្នាយកមានលេខថានេះ
ងបាទឥឡូវយើងតាមដានទស្សនាបន្តបាទបងលីរៀបលេងអត់ថ្ងៃនឹងលេងបងលេងបាទលេងល្ងាចបាទបងកុនធីលក់សុទ្ធដៃ6អរគុណច្រើនបាទបន្ទុក6បាទអរគុណត្រឹមមកចោលធម្មនៃការឡាយផ្ទាល់គឺយូវិន247ជាផ្សាយកសានអបដៃគេនៅកម្ពុជានឹងមានទំនុកចិត្តពូមានប្រម៉ូសិនអតិថិជនថ្មីថែមជូន $10បង្វិលទឹកប្រាក់ជូនវិញ 10% ប្រចាំខែមានឱកាសឈ្នះរយន្តមាសដាសេរីថ្មីបាទសវិញទៅហើយបាទចូលកញ្ញាំបាទកែមកវិញបានអត់តន់ទេបន្ទុក6ទល់1បាទកូនឆ្វេងសិទ្ធិរដ្ឋធានីវ៉ាន់បាទ6ទល់1បាទយុនដែរបានលេងចឹងយុនមកដែរយុនចាំលើបាទទៅហើយបាទណូបន្លោះមួយទៀត7-1បាទកាន់តែធ្ងន់លើកនេះបាទកាន់តែធ្ងន់ហើយប៉ាក្មេកបាទធ្ងន់ហើយប៉ាក្មេកធ្ងន់ហើយបាទឥឡូវយើងតាមដានទស្សនាបន្តបាទស្មាតតំភូមិប៉ាអ្នកលេខ3បាទតិចហើយបាទតិចហ្មងបាទបងលីសេចក្ដី2មែនសេចក្ដី2បងសេចក្ដី2បាទអ្នកតកូនកំមដល់ធនៈបាត់ហើយបាទទៅដាច់ពេកបាទឥឡូវប៉ាប៉ាទៅដាច់ពេកចឹងបាទកូនកំមធនៈបាត់ហើយមិញបាទឥឡូវយើងមកបន្តត្រៀមត្រីទៅហើយបាទជួកញ្ញាប៉ាប៉ាឥឡូវនេះប៉ាសេឲ្យទៅសមុទ្រស្ដួយបាទប៊ីចូលភក្ត្រាក្រាញ់ប្រិមិត្តអូយមកធ្ងន់បាទមីងលីមីងឡៃមីងហួងបាទខនរិទ្ធវិទ្យលេងបានហើយបានបងបានគូនឹងបាទឲ្យតែត្រូវគូលេងបាទឡើងជិះជុំបន្តត្រៀមសវិមកហើយបាទចូលធ្នាក់ក្រាញ់ឡានីបញ្ញាប៉ាសេឲ្យទៅខនឆ្វេងអូយលើបាំងសិតវ៉ាបាទខនឆ្វេងបងលីបានហូបអីគេនោះបូរ៉េនហើយនៅអីគេបូរ៉េនហូបបូរ៉េនបាទតើឲ្យបញ្ចូលកញ្ញាប៉ាប៉ាអេលីប៉ាស៊ីឲ្យស្មាត់ស្ដំបំបែកបាំងខនឆ្វេងអេលីបាខនឆ្វេងឈ្នះរួចស្តាក់បាត់បាទឈ្នះតែរឿងកលាករហ្នឹងហ្មងបាទខ្ញុំចេញលុយចាក់សាំងតដែលបាទឥឡូវយើងជិះបន្តរៀនស្វីមកឲ្យចេញក្រៅបាល់ដូរបាល់មកខាងខនឆ្វេងបាទឥឡូវយើងជួបបន្តទៀតប្រិមិត្តបាទពូលីសឹកមួយនៅណាឈ្នះខាងខនឆ្វេងអូនខនឆ្វេងឈ្នះស្វីទៅហើយបាទចូលកញ្ញាប៉ាប៉ាប៉ាស៊ីឲ្យទៅសម្បត្តិស្ដំបាទចាចាស្វីបានវិញពីបញ្ញាហើយនេះឲ្យទៅខនឆ្វេងខនឆ្វេងអត់ឆ្លងទេគួរស្រាលមកគ្រាប់នេះពីខនឆ្វេងប្រិមិត្តបាទអឹមស៊ីលីស្រីបាទឥឡូវយើងជិះបន្តឥឡូវនេះត្រៀមសវិវាយចេញមកឲ្យពីខាងក្រៃតែយើងបញ្ជួរញ៉ាំខនឆ្វេងបាទស៊ីឲ្យខនឆ្វេងអូនឆ្វេងចង្កងដាក់នេះវ៉ាវបាទចង្កងវាយចង្កងវាយតែម្ដងខនឆ្វេងអត់មានអាណិតប៉ាក្មេកយើងទីទេអីខនឆ្វេងបាទប៉ាក្មេកដាច់បាយហើយបាទរីទៅឲ្យបញ្ជួរញ៉ាំលោកប៉ាប៉ាស៊ីឲ្យទៅសមត់ឆ្វេងបោះយកបានពីក្រាញ់បាទលីប៉ាសេខនឆ្វេងអូនឆ្វេងបីបំបាច់បាំងបាត់ហើយលីបន្ទុក8បានមកខាងខនឆ្វេងប្រិមិត្តបាទ8ទល់នឹង1បាទខនឆ្វេងអេកណារ៉ាធីមវ៉ាន់បាទខ្ញុំបាទក៏សូមអរគុណទៅដល់ម្ចាស់អបធម្មនៃការឡាយផ្ទាល់បាទគឺយូវិន247ជាវេបសាយសំស្ានល្អផ្ដាច់គេនៅកម្ពុជានិងមានទំនុកចិត្តពូ
បាទប្រូម៉ូសិនពិសេសអតិថិជនថ្មីថែមជូន10ដុល្លារបង្វិលទឹកប្រាក់ជូនវិញ 10% បាទមានការឈ្នះរថយន្ត Mazda សេរីថ្មីផងដែរបងប្អូនអាចទៅអ្នកទទួលបានតាមលេខទូរស័ព្ទនៅលើ Banner ក៏ដូចជា Link Telegram នៅលើ Pin Comment សាខារីចាំជួបបងប្អូនគ្រប់24ម៉ោងអរគុណត្រដសាប៊ូក្លិនឯកទេសក្នុងការកម្ចាត់អង្គែបាទយ៉ាងមានប្រសិទ្ធភាពខ្ពស់សរសៃសក់ទៅលើអារម្មណ៍ស្រស់ស្រាយជាមួយនឹងសាប៊ូក្លិនបងប្អូនអាចទៅអ្នកទទួលរកទិញបានតាមហាងលក់ដូរគ្រប់25ខេត្តក្រុងបាទស្វីវាយចេញពីក្រាញ់មកហើយបាទជួលកញ្ញាំបាទប៉ាស៊ីឲ្យទៅលូប៉ានេះជាប់បង100ប៉ាបាទលូប៉ាជាប់បង់ឲ្យឡើងស្ដាំវិញម្ដងពិន្ទុ9ទល់នឹង1បាទខនឆ្វេងណាញ៉ាំធីមវ័នមីលីមកឆេលេងអត់លេងមកលេងគុំមក1មក2ហ្នឹងបងឥឡូវមកម៉ានទេបាទឥឡូវមក2ហើយបាទបាទបងប្រាប់ពួកម៉ាក់ខ្ញុំអារ៉េតផងថាម៉ែវាឲ្យមកផ្ទះអូបាទឥឡូវយើងជិះបន្តប្រាប់4ហើយព្រមមែនណាបានទៅខាងខូនឆ្វេងបាទបន្ទប់មួយនៅខាងត្រៃត្រយឹងបាទលោកប៉ាដាច់បាយហើយកូនកំមុំរត់ត្បាត់អូននៅដល់នោះអូនអូននេះអូនអូនអូនតែមួយនេះបាទនៅតែបងប្អូនតែនៅទៀតមិនរត់ត្នាបាត់ហើយមិននៅដល់នេះបាទឡើងស្ងួតហើយស្ងួតមកហើយបាទបងចង់យកបាយទៅបាទលោកប៉ាទៅព្រួយលោកប៉ាបាទបន្ទូម៉ានហើយ11បាទ11ទល់1បាទខនឆ្វេង11ណាធីម9បាទខនឆ្វេង11ណាធីម9បាទ11ទល់1ប្រិមិត្តបាទនេះលោកប៉ាបាទនេះលោកប៉ាប្រិមិត្តបាទលោកប៉ាដាច់បាយហើយលោកប៉ាឥឡូវជាជំរំបន្តទៀតប្រិមិត្តយើងបាទសូមអរគុណទៅដល់ម្ចាស់ធម្មការ Live ទល់ Yuvin 247ជា website កសិកម្មរបស់ប្រទេសនៅកម្ពុជានឹងមានទំនុកចិត្តពួរបាទមានប្រម៉ូសិនពិសេសអតិថិជនថ្មីថែមជូន10ដុល្លារបង្វិលទឹកប្រាក់ជូនវិញ 10% បាទមានកាឆ្នៃរយន្ត Mazda សេរីថ្មីផងដែរបងប្អូនអាចទៅអ្នកត្រូវបានតាមលេខទូរស័ព្ទនៅលើ Banner ស្រុកក៏ដូចជា Link Telegram នៅលើ Pin Comment អរគុណទៅដល់សពូក្លិនឯកទេសក្នុងការកម្ចាត់អង្គែ12ទៅ12 11 11ដល់បង11ទេបាទលោកប៉ាប៉ាសេលអនណាបាទនេះលោកប៉ាដមីប្រិមិត្តឡើងដមីវិញលោកប៉ាបាទនេះត្រៀមស្វីមកហើយវាយចេញពីមកហើយតាពលីបាទដូរបានមកខាងលោកប៉ាប្រិមិត្តបាទដាក់ប្រមាណអំបងលីខ្ញុំមិនដឹងដែរនេះអធិស្ឋានមកណាបាទស្វីទៅហើយចូលថ្នាក់ក្រាញ់បាទនេះប៉ាស៊ីឲ្យខូនឆ្វេងខូនឆ្វេងចូលណែអត់ល្អទេបាទដូរប្រិមិត្តបាទមីងលីបាទបឺហើយនៅបាទលេងបាត់បឺដាច់អស់ហើយបងបាទចង់2ខែហើយបាទសវិមកឲ្យបាទចូលថ្នាក់បាទនេះប៉ាស៊ីឲ្យទៅស្មុតស្ដំជាប់បាំងវាបាត់ពីលប៉ាឥឡូវនេះប៉ាស៊ីឲ្យទៅឆ្វេងវិញឆ្វេងជាប់បាំងមួយទៀតណៃប៉ែវ៉ាវបាទពិន្ទុ12ទល់នឹង10ទល់នឹង1បាទខនឆ្វេងឆ្វេងរដ្ឋធម្មនុញ្ញបាទមិនបងខ្សែសមកទេបាទខ្សែសណាមានខ្សែសហ៎បាទកាត់ហ្នឹងបាទកាត់ហ្នឹងនេះកាត់
បាទបងប្អូនយើងមានកសែងសអីសុំកសែងសទេមកបោះឲ្យខាងបួនតិចបាទបាទសុំបោះអូនអូនបាទសុំស្ងាត់ស្ដាំនេះអីនេះថាកាលខៃសទេអូនបាញ់ទេអត់ពីមកគ្របប៉ាក្មេងនេះលោកប៉ានេះបាទតែកាលខៃសទេឲ្យវាលេងបាទបាទលោកប៉ាតើកោខោអូអត់ទេបាទតែខាងខៃសអីបោះឲ្យចេះបាទ12មកគ្របបាទតែលីត្រីមត្រីមកទេអបលីបាទ12មកគ្របត្រូវការខ្សែសយបាទប្រាប់ខាង4ឲ្យជប់លេងមកគេណាបាទអញ្ចឹងខ្ញុំថាបងខ្សែសយឲ្យខាង4គាត់បោះនៅកណ្ដាលលីងអីចឹងណាបាទត្រូវការបោះខ្សែសយរត់ទៅទិញផ្សារនៅចិត្តនឹងទីបាទឥឡូវយើងចាំមើលបន្តសវិទៅឲ្យចេញក្រៅបាត់បាល់ដូបាទលោកប៉ាមកផ្លិតដូររូល3ដងមកលោកប៉ាមកផ្លិតមកផ្លិតដូររូល3ដងបាទលោកប៉ានោះបាទឥឡូវនេះបាល់ដូរបានមកខាងលោកប៉ាប្រិមិត្តបាទឥឡូវយើងជិះបន្តយើងត្រៀមស្វីវាយចេញពីខាងត្រែងត្រូវយើងបាទទៅហើយបាទចូលទៅណោះឥឡូវនេះបាទសេឲ្យទៅនោះជាប់អ៊ីច្រកបាទច្រក9មកច្រកបាល់ដូរបាទណាត់កូនកំមុំទេបងប្អូនបាទណាត់កូនកំមុំលោកប៉ាដាច់បាយបាទណាត់កូនកំមុំប្រណិតនេះបាទប៉ាដាច់បាយបាទមានប៉ាយកពីគ្នាហោះទៅទៅទៅវិញបាទណាត់បាទឥឡូវយើងតាមដានទស្សនកិច្ចប្រកួតជាបន្តបាទទុកឱកាសឲ្យ4បាទមកគ្រប់ផងបាទសវីទៅហើយចេញទៅហើយបញ្ចូលធ្នោខូនឆ្វេងបាទឥឡូវនេះប៉ាសេឲ្យទៅណែបាទក្រាញ់ប្រិមិត្តបាល់ដូរបងលីរីកលេងជាមួយណាគេអឺដូចជាលេងនៅខាងកងពិសីបងបាទខែកពូស្ពឺបាទមកហើយចូលកញ្ញាលោកប៉ាតែនេះប៉ាសេឲ្យទៅស្មុតស្ដំបីផុតបាំងបាត់ហើយអញ្ចឹងបងបាទបាទឲ្យតែពីលើពីលើហុចលុយតាមក្រោមទៅស្រួលណាបាទណិតខាង4ណាបាទណិតកូនកំងលោកប៉ាដាច់បាយហើយបាទនេះត្រៀមសវិទៅហើយបាទចូលកញ្ញាំឥឡូវនេះប៉ាសេឲ្យទៅខនឆ្វេងអូនឆ្វេងបោះផុតបាំងសវិបាត់ទៅវិញបាទអាយ៉ាប៉ាសេទៅណាឆ្វេងឆ្វេងបោះផុតបាំងបាត់ហើយបន្ទួយបាទ2ទល់នឹង12បាទខូនឆ្វេងឆ្វេងឡើងទៅធំធួនបាទដូក្រាញ់ដាក់យន្តនេះព្រះហើយដូក្រាញ់ដាក់យន្តបាទដាក់តខូនឆ្វេងបន្ទួ12ទល់នឹង2គ្រាប់ធ្វើបន្ទួរាប់ហើយដាក់យន្តបាទឥឡូវយើងជួបបន្តបាទខាង4មានបន្ទួរាប់ហើយឲ្យដូក្រាញ់ដាក់យន្តទៀតបាទខាង4មក2គ្រាប់នោះបាទឥឡូវយើងតាមដានទស្សនាបន្តប្រិមិត្តបាទម៉ាប់ថៃលេងម៉ោង5អូម៉ោង5ណាមកណោះបាទលោកប៉ាចាប់សវិកលាច់បារអើយលោកប៉ាបាទបាយណាកូននេះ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 មុំសេរបាទនេះប្រិមិត្តនេះបាទជិតយូរហើយបាទជិតយូរហើយបាទចេញបាត់ទៀត14សិតខ្វាញ់ឯនេះបាទ14សិតខ្វាញ់បាទខូនឆ្វេង40ណាទីម2
មកហើយបាទកាត់ពលីបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តរៀមសវីទៅហើយទៅហើយបញ្ចូលធ្នាក់ក្រាញ់រលីប៉ាស៊ីឲ្យក្រាញ់គឿនញើអូយកាច់បាទ14 2ក្រុមកាច់មេះក្រាញ់កាច់មេះបាទស្មាត់ស្ដាំលេងមិនឈ្នះខ្ញុំផងបើទៅលេងសិតមួយមួយខនបាទមកបើចូលកញ្ញាលោកប៉ាប៉ាស៊ីឲ្យទៅឆ្វេងវិញបៃផុតបាំងបាត់ហើយឆ្វេងស៊ីនប្រិមិតបាទឆ្វេងស៊ីនបាទលុយសិតបាទខនបាទខននេះធ្វើបាបលោកប៉ាខ្លាំងណាបាទខននេះធ្វើបាបលោកប៉ាទូកសាច់ឲ្យលោកប៉ាបាទទូកសាច់ឲ្យឥឡូវយើងជំរុញបន្តទៀតប្រិមិតយើងតោះសុំម្ដាយសុំមីដូបាទឥឡូវយើងជំរុញបន្តឥឡូវនេះត្រៀមស្វីទៅហើយចេញពីខាងត្រែងទៅយើងបងប្អូនបាទទៅប្លន់ណាទៅហើយចេញក្រៅបាត់ទៀតបាទតែតែក្រោយកូនឈឺបាទក្រាញ់កាច់ណាស់កាច់កាច់ណាស់ក្រាញ់ត្រៀមស្វីវាយចេញពីក្រាញ់មកហើយបាទចូលបញ្ញាំឥឡូវនេះប៉ាស៊ីឲ្យទៅសម្បត្តិឆ្វេងសម្បត្តិឆ្វេងបោះចូលបាំងស្វីបានទៅវិញបាទឲ្យទៅណាស្ដាំវិញដាំវិញបែកបាំងខនឆ្វេងសរសៃសួរប្របបោះសោះមក14 2គ្រាប់បាទ14ទល់នឹង2គ្រាប់វាឃើញដោះបោះខ្សែសអីអត់ទេបាទត្រៀមវាទៅឲ្យនោះចាក់បាច់ទៀតបាទបោះខ្សែសប្រយទៅលោកអើយបាទតើខ្សែសណាបាទឥឡូវយើងតាមដានទស្សនាបន្តមកបាញ់ចេញទុកឱកាសឲ្យខាង4ផងបាទទុកមុខទុកមាត់ឲ្យប៉ាប៉ាផងកូនឆ្វេងបាទឥឡូវតាមដានទស្សនាការប្រកួតបន្តទៀតប្រិមិត្តបាទវាវាយចេញពីក្រាញ់មកហើយបាចូលធ្នាក់ហើយនេះប៉ាស៊ីឲ្យទៅឆ្វេងឆ្វេងបាច់ជាប់បាំងណែននឹងបាទជ័យជំនះបាត់ខាងខូនឆ្វេងពិន្ទុ15ទល់នឹង2គ្រាប់បាទ Defender team up ដល់ team ខូនឆ្វេងឲ្យ score 15-2អរគុណច្រើនព្រមិតចំណាយពេលវេលានៅក្នុងឡាយតាមដានពីពីដើមលោកអាចារ្យប៉ាទេវី